សួស្តីទៅចំណាក់គ្នាអញ្ជើញទស្សនាគំរូរថយន្ត Ford Ranger 2020ដំឡើងគម្របក្លបហើយនឹងទទួលសេវាកម្មបិទហ្វៀមការពារឆ្កូតទៅលើតួថ្នាំ4គ្រឿងទៀតនៅខាងមុខនេះទេជនដែលប្រើប្រាស់រថយន្ត Ford Ranger 2020ដែលរៀបនឹងទទួលបានពីក្រុមហ៊ុនអាចទស្សនាជាពិសេសគំរូនិងរូបភាពដំឡើងគម្របក្លបដូចបែបនេះគ្រប់រាងស្អាតបែបណាទេជនអាចទស្សនារូបរាងស្រឡាញ់អាចជ្រើសរើសជាមួយនឹងរូបប្រភេទគម្របក្លបដូចជាមួយនឹងអតិជនដែលគាត់កំពុងតែដំឡើងនៅខាងក្នុងនេះដូចគ្នា4គ្រឿងគឺមានប្រភេទទី1ប្រភេទគម្របបូម 180 degree បូមគម្របបូមថៃ Max 180 degree នេះគឺប្រើប្រាស់ដោយមិនប្រើប្រព័ន្ធភ្លើងបិទបើកមានបូមសម្រាប់បើកទាញចុះទាញឡើងបែបនេះនៅពេលដែលយើងត្រូវការបើកយើងគ្រាន់តែចុចបើកកន្លឹះបូមក្រោយហើយទាញនិងបើកចង្គង់បូមមុខចំហត្រង់បែបនេះហើយស្មើនឹងដំបូលនៃការបើកចំហត្រង់ទាំងអស់ក៏ងាយស្រួលក្នុងការដឹកអីវ៉ាន់និងសមាជិកខាងក្រោយនេះគាត់អាចអង្គុយបានហើយយើងមាន free time ជូនកម្រាលបាតត្រង់ងាយស្រួលអង្គុយបាតខាងក្រោយនេះហើយដាក់អីវ៉ាន់ខាងក្រោយការពារបាតត្រង់ល្អមែនតើហើយនឹង free ជ័រការពារឆ្កូតទៅលើទ្វារខាងក្រោយនេះការពារកុំឲ្យឆ្កូតទ្វារពេលយើងឡើងជាន់ដឹកអីវ៉ាន់ខាងលើនេះពិតជាល្អហើយនឹង free time មួយទៀតជាមួយនឹងជ័រការពារដីហុយនៅខាងក្រោយនេះជាមួយនឹង Ford Ranger ល្អមែនតើជ័រមួយជុំនៃទ្វារខាងក្រោយតែម្ដងនៅពេលដែលយើងបិទទ្វារគឺចិត្តបានល្អមិនមានបញ្ហាបារម្ភថាដីខាងក្រោយនេះចូលច្រើនទៀតទេតើយើងការពារកាត់បន្ថយដោយបិទប្រភេទជ័រការពារដីហុយនេះ free ជូនដល់ទៅ3មុខគម្របបាត់ត្រង់ជ័រការពារឆ្កូតនិងជ័រការពារដីហុយនៅទ្វារខាងក្រោយហើយការដំឡើងយ៉ាងល្អប្រសើរជូនរថយន្តតិជនស្អាតបែបនេះបាទរថយន្តទី2នៅខាងមុខនេះគឺទទួលសេវាកម្មបិទហ្វៀមនិងដំឡើងគម្របក្លឹបប្រភេទ root វិញម្ដងជាមួយគម្រប root មក Aero Class ប្រភេទពណ៌សយ៉ាងស្រស់ស្អាតថ្មីតែម្ដងបាទមក Aero Class ផលិតផលរបស់ថៃដូចគ្នាគម្រប root ដែលមានគុណភាពក្រាស់លេខ1សន្លឹកកលើខ្ញុំខាងលើនេះក្រាស់ហាប់មែនតើអតិជនដែលស្រឡាញ់អាចមកធ្វើតេស្តមើលអីវ៉ាន់បានគឺក្រាស់ហាប់រឹងមាំធន់ក្នុងការប្រើប្រាស់សម្រាប់អតិជនអាចចេះរើសបានជាពិសេសហើយនឹងការបិទហ្វៀមការពារឆ្កូតទៅលើតួថ្នាំនិងជុំនេះគឺជាប្រភេទហ្វៀមដែលមានសភាពក្រាស់ហើយបិទទៅលើតួថ្នាំដែលការពារនឹងសតតថ្នាំស៊ីនរបស់យើងមិនឲ្យមានបញ្ហាប៉ះពាល់ដាច់សាច់ថ្នាំនោះទេមួយជុំនៃរថយន្តដែលយើងកំពុងតែធ្វើការបិទដោយមានក្រុមការងារជាច្រើនផ្នែកដំឡើងក្លបបិទឆ្កូតការពារតួថ្នាំបិទហ្វៀមការពារកម្ដៅថ្ងៃគឺទៅតាមក្រុមផ្សេងៗគ្នាដែលអាចដំឡើងអតិជនបានយ៉ាងលឿនរហ័សទាន់ចិត្តបាទនិងរថយន្តខាងមុខមួយទៀតគឺដំឡើងគម្របបូម Max 180 degree ដូចគ្នាហើយនឹងបិទហ្វៀមការពារឆ្កូតលើតួថ្នាំនិងហ្វៀមការពារកម្ដៅថ្ងៃកាត់បន្ថយភាពក្ដៅនៃកញ្ចក់នេះមួយជុំដូចគ្នានេះយើងកំពុងតែធ្វើការដំឡើងស្អាតមែនតើសម្រាប់បូមថៃ Max 180 degree តែជនដែលស្រឡាញ់អាចជ្រើសរើសបានកំពុងតែពេញនិយមខ្លាំងប្រភេទនេះហើយនឹងប្រភេទមួយគ្រឿងទៀតនេះគឺដំឡើងបូម Max 180 degree ដូចគ្នាប្រភេទប្រើបូមដោយអំបញ្ញមិញដែរគឺពេញនិយមដល់ទៅ3គ្រឿងឯណោះបានដំឡើងប្រភេទបូមនេះមិនប្រើភ្លើងមិនភ្ជាប់ប៉ះពាល់ប្រព័ន្ធភ្លើងឡានទេហើយប្រើបូមបិទបើកចំហប្រភេទគម្របគ្របពីលើត្រង់បែបនេះគឺពិតជាពេញនិយមហើយនឹងបិទហ្វៀមការពារកម្ដៅថ្ងៃប្រភេទហ្វៀម 3M កាត់បន្ថយភាពក្តៅនៅពេលដែលយើងបើកបោក្រោមកម្ដៅថ្ងៃក្តៅដូច្នេះអតិជននឹងទទួលបានសេវាគ្រប់មុខពីលេងឡាននិងគ្រឿងតុបតែងមួយជុំនៃរថយន្តដូចជាស៊ុំចង្គៀងស៊ុំស្តុបដៃទ្វារកម្រាលជើងកម្រាលពូកខាងក្នុងគឺគ្រប់មុខដែលអតិជនយករថយន្តថ្មីមកធ្វើការថែទាំមកធ្វើការដំឡើងគ្រឿងអសេសរីដែលចាំបាច់ក្នុងការប្រើប្រាស់សម្រាប់រថយន្តអតិជននេះគឺជាតម្រូវការនិងសេវាកម្មដែលហាងលេឡានព្យាយាមផ្ដល់ជូនអតិជនឲ្យបានល្អប្រសើរបំផុតទៅលើផលិតផលហើយនិងសេវាដំឡើងជាច្រើនអ្នកដែលរងចាំបំពេញសេវាសម្រាប់អតិជនឲ្យបានលឿនឲ្យបានទាន់ចិត្តក្នុងមួយពេលអតិជនអាចទទួលបានគ្រប់មុខពីលេងឡានតម្លៃពិសេសការថែមជូននិងកាដូថែមជូនពិសេសច្រើនមុខអតិជនអាចទទួលបានបាទអរគុណច្រើននៅតែគ្រប់គ្រងលេងឡានហើយមានព័ត៌មានបន្ថែមតាក់ទងលេខទូរស័ព្ទនៅខាងលើជួបជាមួយនឹងក្រុមការងារខ្ញុំបាទ